ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺយើងមក unbox ជាមួយនឹង Samsung Galaxy A35 5G ផងដែរបាទយើងកំពុងតែធ្វើការហែកហើយអូខេហើយទូរស័ព្ទនេះដែរគឺខ្ញុំទិញពី shop នៅវៀតណាមអូខេឥឡូវយើងកំពុងតែធ្វើការ unboxing យ៉ាបោះហើយយ៉ាអែមអត់តាន់បានឃើញរបស់ទេឥឡូវយើងកំពុងតែធ្វើការបើកបណ្ដើហើយយ៉ាហើយយើងបកបណ្ដើហើយយ៉ាចេញមកជារូបរាងបន្តិចហើយអូខេនេះបាទគឺ Samsung Galaxy A35 5G ជាទូរស័ព្ទថវិកាជាទូរស័ព្ទលំដាប់ថវិកា Samsung ដែលចេញក្នុងឆ្នាំ 2024 នេះផងដែរបាទឥឡូវយើងកំពុងតែធ្វើការបកអានេះ style iPhone នេះយ៉ាយ៉ាអូចេញរូបរាងមកហើយបាទអូយ៉ាអូយមើលរូបរាងវាគឺជាងស្អាតមែនតើគឺទូរស័ព្ទ Samsung លំដាប់ថវិកានេះគឺស្អាតមែនតើអូបាយយស្អាតអែមមកយេជាង flex មកតែ200ជាងនេះអ្នកនេះ250ខ្ញុំទិញនៅវៀតណាមអូទូរស័ព្ទល្បាតនេះគឺល្មមប្រើហើយគឺ Samsung ចេញទូរស័ព្ទមកជំនាន់នេះគឺធ្វើបានល្អហើយសម្រាប់ spec របស់វាគឺថាគឺល្អសមនឹងតម្លៃមែនតើគឺវាអត់ចាញ់សម្រាប់ទូរស័ព្ទលំដាប់កណ្ដាលរបស់ចិនហ្មងទេបាទបើអ្នកដែលស្រឡាញ់ Samsung គឺថាយក Samsung តែហ្មងទៅបាទគឺថាក្នុងប្រអប់វានេះគឺមានតែខ្សែសាកអីជាមួយនឹងបញ្ចូលចាក់ SIM ទេហើយនឹងសភៅណែនាំគឺលេងចរិតដូច iPhone នេះណាអើយ Samsung ដល់កហើយកាលពីមុនគឺលំដាប់កម្ពុជាឥឡូវនេះលំដាប់ថវិកាក៏មានក៏អត់ក្បាលឆ្នាំងសារដែរអ្នកនេះវាពិតជាគួរឲ្យសោកស្ដាយដែរចំណុចនឹងមួយបាទហើយសម្រាប់ការប្រើប្រាស់ខ្ញុំគិតថាវាគឺល្មមមែនតើល្មមក្នុងការប្រើប្រាស់វាល្អកាមេរ៉ាក៏វាល្អដែរបងប្អូនអរគ្នាខ្ញុំមិនចេះតែនិយាយខ្ញុំតេស្តហើយបាទបើសិនជាពុកម៉ែបងប្អូនណាស្រឡាញ់ដូចជាចង់ប្រើនៅជាមួយនឹង Samsung បាទលំដាប់ថវិកាមួយនេះគឺបងប្អូនអាចរកទិញនៅស្រុកខ្មែរបាទវាដំណើរការជាមួយនឹង OneUI 6 OneUI 6.1 Android 14ហើយ Samsung នឹងសន្យាថាអាប់ដេតទូរស័ព្ទនេះរហូតដល់N4 ឆ្នាំហើយនឹងអាប់ដេតប្រព័ន្ធសុវត្ថិភាពរហូតដល់5ឆ្នាំបាទទូរស័ព្ទលំដាប់ថវិកានេះគឺប្រហែលជាមានតែខ្ញុំទេគឺធ្វើវីដេអូដោយសារនៅខ្មែរខ្ញុំទៅ search មើលគឺអត់ឃើញមានអ្នកធ្វើវីដេអូអំពីវាអញ្ចឹងណាអូខេអញ្ចឹងប្រហែលជាមានតែខ្ញុំទេបាទហើយគឺខ្ញុំចង់បញ្ជាក់ថាទូរស័ព្ទនេះគឺល្មមប្រើបងប្អូនទាំងនេះគឺតម្លៃប៉ុណ្ណឹងគឺវាល្មមប្រើមែនតើបាទគឺទិញតែមិនខុសទេហ្នឹងហើយសម្រាប់ខ្ញុំគឺខ្ញុំបាទ recommend ឲ្យបងប្អូនប្រើទូរស័ព្ទនេះបើសិនជាបងប្អូនណាចង់បាន Samsung អញ្ចឹងចឹងវីដេអូហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាមានកំហុសខុសឆ្គងមេត្តាខន្តីអភ័យទោសផងបាទដោយសារតែខ្ញុំរៀនធ្វើវីដេអូដែរទេអូខេចឹងខ្ញុំបាទបាយជួបខ្ញុំនៅវីដេអូក្រោយ